បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍យុថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការ Promote Channel ប៉ុន្តែមុននឹង Promote ខ្ញុំសូមណែនាំបន្តិចពាក់ព័ន្ធនឹង Channel សមាគម YouTube កម្ពុជាដែលបងប្អូនអាចសិក្សាបានពាក់ព័ន្ធនៅផ្នែក YouTube បងប្អូនសូមចូលមកកាន់ Playlist របស់ Channel សមាគម YouTube កម្ពុជាបន្តមកទៀតសូមចូលមកកាន់ Playlist របស់មេរៀន YouTube ឆ្នាំ2021ដែលធ្វើឡើងដើម្បីបងប្អូនសម្រាប់ឆ្នាំ2021តាមប្រព័ន្ធ Computer បើសិនជាបងប្អូនចង់សិក្សាផ្នែកទូរស័ព្ទសូមចូលមកកាន់ Playlist សម្រាប់ទូរស័ព្ទជាទូទៅនៅពេលដែលបងប្អូនសិក្សាពាក់ព័ន្ធនឹង basic ដំបូងបាទមូលដ្ឋានគ្រឹះរបស់ទូរស័ព្ទហើយបងប្អូនត្រូវតែសិក្សាពាក់ព័ន្ធនឹងផ្នែក computer ដូចគ្នាបាទជាទូទៅគឺខ្ញុំបង្ហាញតែគ្រឹះដំបូងទេឯមេរៀនបន្តសូមចូលមកកាន់ផ្នែក computer វិញបាទព្រោះវានៅតែជាទម្រង់ computer ដដែលបាទអរគុណហើយករណីបងប្អូនចង់រកម៉ោងសូមចូលមកកាន់ playlist សម្រាប់រកស័ព្ទនិងរកម៉ោងបើសិនជាបងប្អូនគ្រប់គោលការណ៍ហើយសូមចូលមកកាន់ playlist monetization បាទបន្ទាប់ពីយើងស្នើហើយយើងត្រូវធ្វើម៉េចធ្វើម៉េចធ្វើម៉េចទៀតសូមចូលមកកាន់ playlist នេះតែម្ដងបាទអរគុណអញ្ចឹងថ្ងៃនេះខ្ញុំសូមណែនាំ9 channel សម្រាប់បងប្អូនគ្នាដែលទទួលបាន subscribe មកពីម្ចាស់តែម្ដងបាទអរគុណបាទ channel ទី1ឈ្មោះថាបងធំ168ឈ្មោះនេះមកបែនហ្មងឈ្មោះបាទអញ្ចឹង channel បងធំ168បាទគឺជា channel មួយបែបគេហៅថា content ចម្រុះបាទប៉ុន្តែគឺជា original បងប្អូននរនេះណាទោះបីជាបងប្អូននេះធ្វើ content ចម្រោះក៏ដោយអញ្ចឹងយើងត្រូវតែបង្កើត playlist បាទបង្កើត playlist ឲ្យមិនទាន់អស់ទេបងប្អូននេះបាទយើងត្រូវតែផលិតនៅ original video បាទផលិតនៅ original video ហើយយើងដាក់វាមកជា playlist អញ្ចឹង YouTube នឹង approve ធម្មតាបាទអរគុណមិនថា channel បងប្អូនធ្វើបែបម៉េចទេមួយ content ក៏បានចម្រោះក៏បានប៉ុន្តែយើងបែងចែក playlist ឲ្យល្អទៅហើយសំខាន់ជាងគេផ្ដោតលើ original video YouTube មិនគិតថាបងប្អូនមាន video អីទេគ្រាន់តែយើងធ្វើ video ចម្រោះមិនសូវមានអ្នកមើលប៉ុន្តែ YouTube approve ដរាបណាយើងធ្វើ original video បាទតោះនេះបងប្អូនអត់ដឹងធ្វើ content អីទេដំបូងយើងចាប់ផ្ដើម YouTube ដំបូងណាបើសិនជាយើងធ្វើមួយ content វាអាចធ្វើឲ្យយើងកាំងកន្លែងណាមួយអញ្ចឹងក្នុងមួយ channel បើសិនជាអាចខ្ញុំ recommend ឲ្យត្រឹមតែ3 content បានហើយឧទាហរណ៍ថាលក្ខណៈ vlog 1លក្ខណៈ cooking 1លក្ខណៈគេហៅថាអីគេចែករំលែកបទពិសោធន៍មួយបាទឧទាហរណ៍អញ្ចឹងណាបាទអញ្ចឹងយើងធ្វើតែ3បានហើយយើងបង្កើត playlist 3មកតែ3ហ្នឹងបានហើយដោយបងប្រុសអញ្ចឹងក៏ធ្វើ4អញ្ចឹងយើងធ្វើតែ4ហ្នឹងបានហើយអញ្ចឹងយើងផ្ដោតលើ4ហ្នឹងបានកុំធ្វើច្រើនពេកកាលណាច្រើនពេកអ្នកដែល subscribe យើងក៏ដឹងថាយើងធ្វើពីអីទេអញ្ចឹងពិបាកក្នុងការរក view បាទរក subscribe ដែរអូខេបាទធ្វើអីមួយធ្វើឲ្យប្រកបបាទធ្វើ2 2ឲ្យប្រកបថ្ងៃច័ន្ទគេពុតបរោះផុសអីបរោះសុកសៅអាទិត្យផុសអីអញ្ចឹងណាបាទអរគុណច្រើនចឹង complete ចូលទៅកាន់ channel បងធំ168ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ហើយក៏ជាការ recommend បងប្អូននេះដែរដែលมันមានគំនិតมันតន់នឹងថាបង្កើតអីអញ្ចឹងយើងថតចេះថតទៅណាបាទថតឲ្យបានច្រើនច្រើននាទីមកសំខាន់ original video ដើម្បីយើងចាក់យកម៉ោងសិននៅពេលដែលយើងចាប់ផ្ដើមចេះធ្វើតិចតិចទៅយើងចាប់ផ្ដើមព្រឹបព្រៀង video បន្តិចអញ្ចឹងយើងចាប់ផ្ដើមមួយកម្រិតទៅធ្វើឲ្យយើងមានទឹកចិត្តក្នុងការធ្វើបន្តបាទអរគុណបាទ channel បន្តគឺឈ្មោះថា visitអង្គរវត្ត now បាទមានថាទស្សនាអង្គរវត្តឥឡូវហ្នឹងបាទបកខ្មែរបាទអញ្ចឹងគឺជា content ល្អបាទ content នេះល្អមែនតើសម្រាប់អ្នកទេសចរបាទ click subscribe មួយឲ្យប៉ុបបាទ notification មួយទៀតអញ្ចឹង content ល្អមកនេះមើលអក្សររបស់គាត់គឺរំលេចពណ៌ស្អាតហើយធំធំបាទលេចធ្លោតែម្ដងបាទហើយការថតជាមួយនឹងកាមេរ៉ាគាត់គឺច្បាស់ល្អបាទកម្រិត HD ហើយនាទីដែលចាក់ហ្នឹងគឺល្អមែនតើបាទនេះគឺមកស្ទ្រីតហ្នឹងគឺមើលទៅដំណើរកំសាន្តក៏ដូចជាដំណើរទេសចរនៅក្នុងខេត្តតែម្ដងបាទជាមួយនឹងប្រាសាទគឺល្អមែនតើបាទហើយ content បែបនេះគឺបរទេសចូលចិត្តមែនតើអញ្ចឹងបងប្អូននេះអាចស្គាល់គាត់បានហើយ comment នៅក្នុង channel គាត់បងប្អូននេះគឺល្អមែនតើនៅពេលដែលបរទេសចូលមើលគេអាចនឹង comment ជាមួយនឹងបងប្អូនអរនេះវិញដែរបាទអាចគេចូលមកមើល channel យើងអញ្ចឹងហើយព្យាយាម comment បែបនេះគឺសូម comment ជាភាសាអន្តរជាតិបាទជាភាសាអង់គ្លេសហើយសួរមិនខ្មែរលោកគ្រូខ្ញុំអត់ចេះខ្មែរផងបាទសូមប្រើ Google Translate ជាជំនួយអាចប្រើ Google ក្នុងទូរស័ព្ទដៃក៏បានមួយ app ឬក៏ប្រើជាមួយ website ក៏បានបាទ Google Translate បាទអញ្ចឹងខ្ញុំសូមណែនាំ channel មួយនៅ
ខេត្តសៀមរាបដែលជា content map ទេសចរហើយជា content map បរទេសបាទណែនាំជាពិសេសសម្រាប់បងប្អូននេះហើយយើងមើលទឹកដៃក្នុងការថតជាមួយនឹងការកាត់ជាមួយនឹងការ thumbnail គាត់ thumbnail มันខ្លាំងឡាទេប៉ុន្តែអក្សរគាត់គឺរំលេចមកស្អាតមែនទែនបាទខ្ញុំណែនាំបែបនេះណាទោះបីជាយើងមិនសូវចេះកាត់តរូបភាពប៉ុន្តែសំខាន់យើងចេះលេងពណ៌អក្សរនិងធ្វើឲ្យអក្សរធំធំច្បាស់ច្បាស់បាទអរគុណ complete ណាគ្រប់គ្រង channel visit Angkor Wat nowបាទទស្សនាជាមួយនឹងធัวផងហើយក៏បានទទួលបាន subscribe ពីម្ចាស់ channel ផងដែរបាទហើយជាមួយការរៀបចំ channel របស់គាត់គឺរៀបចំបានល្អបាទអូខេបាទអរគុណហើយជាមួយ playlist គឺបែងចែកបានអូខេបាទអរគុណច្រើន channel បន្ទាប់គឺឈ្មោះថាហុកសម្បត្តិបាទហុកសម្បត្តិបាទបងប្រុសគឺជា channel មួយទើបតែបង្កើតទេបាទដែលធ្វើពី game បាទទើបតែចាប់ផ្ដើមទេអញ្ចឹងគឺឱកាសសម្រាប់បងប្អូនដែលស្គាល់គ្នាដើម្បីរក Subscribe បាទគឺល្អមែនទែនសូមមើលឲ្យបាន3នាទី5នាទីចាំ click like comment ហើយ Subscribe ណារឿងចុច notification ឬមិនចុចអាស្រ័យបងប្អូនទាំងអស់គ្នាសំខាន់យើងបាន Subscribe គ្នាណាបងប្អូនដើម្បីជួយលើកទឹកចិត្តគ្នានៅពេលដែលយើងបានស្គាល់គ្នាទាំងទៅថ្ងៃក្រោយយើងអាចរាប់អានគ្នាជាមិត្តភ័ក្តិពីខេត្តមួយទៅខេត្តមួយឬក៏អ្នក YouTuber ដូចគ្នាយើងជួយមើលតិចតួចទៅគឺយើងអាចរីកចម្រើនទាំងអស់គ្នាបាទបាទទោះបីជាគាត់ទើបតែបង្កើតសំខាន់អ្នកដែលទើបតែបង្កើតហ្នឹងគឺជាឱកាសសម្រាប់បងប្អូនដែលទទួលបាន Subscribe បាទជួយគ្នាដើម្បីជោគជ័យទាំងអស់គ្នាបាទ Channel បន្តគឺឈ្មោះថា PSPKH បាទ PSPKH គឺជា Channel មួយដែលបង្ហាញពាក់ព័ន្ធនឹងការជួសជុលទូរស័ព្ទបាទបាទការជួសជុលទូរស័ព្ទហើយក៏មានការបង្កើតនៅលក្ខណៈ Tour Vlog ដែរបាទហើយក៏ជាតិចនិចមួយក្នុងការធ្វើឲ្យ YouTube ចាប់បាទចាប់ thumbnail ល្អនៅពេលដែលយើងធ្វើអក្សរភ្លឺភ្លឺបែបនេះគេហៅថាអក្សរប្លែកហ៎អក្សរធម្មតាទេប៉ុន្តែមានចំណាំងផ្លាតរបស់ shadow របស់អក្សរធ្វើឲ្យមានភាពតាក់ទាញមួយនៅលើគេហៅថា impression បាទ impression ហ្នឹងគឺល្អមែនទែននៅពេលដែល YouTube recommend ក៏ channel បងប្អូននេះ rank ដែរបាទល្អមែនទែនណាទោះបីជាមិនសូវចេះកាត់តឲ្យប៉ុន្តែយើងចេះច្នៃធ្វើម៉េចឲ្យវាប្លែកបាទមានភាពតាក់ទាញអញ្ចឹងណាបាទភ្លឺភ្លឺភ្លើងភ្លើងមានថាវាប្លែកម្យ៉ាងដែរអញ្ចឹង YouTube នឹង recommend thumbnail ណាដែលធ្វើប្លែកជាងគេបាទអរគុណនេះគឺជាចំណុចពិសេសមួយសម្រាប់ channel PSPKH បាទអរគុណហើយមាន playlist គឺបែងចែកអូខេជាមួយនឹង phone ជាមួយនឹងដំណើរកំសាន្តអូខេធ្វើអញ្ចឹងល្អណាអរគុណច្រើនហើយចុច notification មួយបឹបបាទអរគុណ complete ណាគាំទ្រទាំងអស់គ្នាបាទ channel បន្ទាប់គឺឈ្មោះថា One Net Official New បាទ One Net Official New គឺជា channel មួយដែលធ្វើពីព័ត៌មានបងប្អូននេះចង់តាមដានព័ត៌មានអាចចូលទៅកាន់ channel គាត់បានបាទនេះស្អីស្អាតមែនហេយ៉ាស្អាតណាស់បាទអរគុណ complete ណាបងប្អូននេះអាចចូលចិត្តស្ដាប់ព័ត៌មានឬក៏តាមដានព័ត៌មានថ្មីថ្មីអាចចូលទៅកាន់ channel One Net Official New ដើម្បីលើកទៅចិត្តគាត់បន្តជាមួយនឹងព័ត៌មានថ្មីថ្មីសម្រាប់បងប្អូនគ្នាបាទ channel បន្ទាប់គឺឈ្មោះថា SP Monster Truck បាទគេហៅថាឡានបិសាចហ៎ត្រូវទេmonster នេះបិសាយបាទបាទអរគុណច្រើននេះគឺជា content សម្រាប់ kid ណាបើសិនជា content kid អញ្ចឹងយើងបង្កើតនៅ channel សម្រាប់ kid ប៉ុន្តែនេះ channel នេះមិនទាន់ set for kid ទេបាទបើសិនជាយើងអត់ទាន់បានគ្រប់1000 subscribe ទេយើងក៏អាច set channel យើងសម្រាប់ kid ណាព្រោះនៅពេលដែលគេចូលទៅកាន់ channel បើសិនជាមានការបិទ comment បែបនេះគឺគេសាប់អត់បានទេបាទអញ្ចឹងយើងអាចបើកនៅវីដេអូណាមួយបាទកុំអាច set mod for kid អញ្ចឹងគឺនេះ channel នេះបើកថា set for kid ហើយអញ្ចឹងនៅពេលដែលបងប្អូនសាប់គឺអត់បាន notification ហើយក៏មិនអាច comment ដែរអញ្ចឹងអ្នកដែលបង្កើតសម្រាប់ kid បែបនេះគឺមិនសូវរកបាន subscribe ទេខ្ញុំបញ្ជាក់ណាព្រោះមិនអាច comment បានហើយក៏មិនអាចចុច notification បានបាទពិបាករក subscribe មែនទែនបើសិនជាយើងបើក channel បងប្អូននេះថា set made for kidដោយយើងមិនទាន់បាន1000 subscribe បាទយល់ល្អមិនទាន់បាន1000 subscribe សូមបើកថា not made for kid ដើម្បីឲ្យបងប្អូនអ្នក YouTube គាត់ចូលទៅកាន់ channel យើងអាច subscribe អាច comment បានបាទដើម្បីយើងរក comment រក subscribe នេះទៅវិញទៅមកយើងត្រូវតែបើក comment បើមិនបើក comment ទេគេអត់ sub ឲ្យយើងទេលុះត្រាតែអូឌីននោះគឺជាអូឌីនពិតប្រាកដដែលជាក្មេងគាត់ចូលចិត្តមើលវីដេអូយើងអញ្ចឹងទើបគាត់សាប់ប៉ុន្តែអ្នកធ្វើ YouTube គេអត់សាប់ទេព្រោះគេអត់បានខមមិនគេអត់បានសាប់មកវិញអញ្ចឹងបងប្អូនដែលធ្វើ content បែប kid សូមមុននឹងដល់1000 subscribe សូមបើកថា not made for kid បាទ
នេះជាការ recommend របស់ខ្ញុំបើសិនជាបងប្អូននេះចង់បានសាប់ទៅវិញទៅមកប៉ុន្តែបើមិនចង់បានសាប់ទេយើងបិទតែម្ដងដាក់ថា made for kids ពេលនោះយើងអត់មាន comment ហើយក៏មិនបានចុច notification ដែរបាទនេះគឺជា channel ដែល made for kids បាទអូខេតនេះបាទអញ្ចឹងបងប្អូននេះដែលពេញចិត្តបាទដែលពេញចិត្តនៅ channel SP Monster Truck អាច subscribe channel គាត់បានប៉ុន្តែប្រហែលជាបងប្អូននេះមិនអាចទទួលបាន subscribe ពីម្ចាស់ channel បានទេព្រោះបងប្អូននេះមិនអាច comment បាននៅក្នុង channel គាត់បាទព្រោះ channel គាត់ set ថា made for kids បាទនេះជាចំណេះដឹងមួយសម្រាប់បងប្អូនអរគ្នាដែលធ្វើ content សម្រាប់ kids បើសិនជាយើងមិនទាន់បាន 1,000 យើងក៏ដាក់ថា made for kids បាទទោះបីជាប៉ះពាល់ក៏មិនទាន់ប៉ះពាល់ដល់ធនធ្ងោដែរព្រោះយើងមិនទាន់បានវិជ្ជាកម្មអញ្ចឹងយើងដាក់ថា not made for kids បាទតោះនេះអញ្ចឹងទើបយើងអាចរក subscribe គ្នាទៅវិញទៅមកបានបាទអរគុណច្រើនបាទ channel បន្ទាប់គឺឈ្មោះថាលីសុនហៀងបាទលីសុនហៀងគឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងការធ្វើម្ហូបបាទថ្ងៃនេះជួបជាមួយចុងភៅធ្វើម្ហូបតែម្ដងបាទបែបម្ហូបចិនបងប្អូននេះអាចស្គាល់ channel គាត់បានក៏ដូចជារាប់អានគាត់នៅក្នុងប្រព័ន្ធ YouTube ផងដែរបាទអរគុណច្រើនកុំភ្លេចណាបាទ channel បន្តគឺពាក់ព័ន្ធនឹង game បាទ Mr. ZZ Liang KH បាទគឺជា channel មួយដែលបង្ហាញពី game បាទ Mobile Legend ជាមួយនឹង game ផ្សេងផ្សេងបាទបាទ Mobile Legend ទេជាមួយនេះ game អត់ Any Fire បាទអូខេតែផ្ដោតសំខាន់គឺលេង game Mobile Legendបាទអរគុណច្រើនអញ្ចឹងបងប្អូនឲ្យ complete control channel Mr. Zazat Liang KA ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផងដែរបាទ channel បន្តគឺឈ្មោះថាកំសាន24ម៉ោងបាទកំសាន24ម៉ោងគឺជា channel មួយដែលបង្ហាញពីការលេង game ទៅគ្នាអញ្ចឹងបងប្អូនអាចចូលទៅកាន់ channel គាត់បានដើម្បីទទួលបាន subscribe ពីម្ចាស់ channel ហើយក៏អាចយើងស្គាល់គ្នានៅលើប្រព័ន្ធ game ផងដែរបាទជាមួយនឹង PUBG បាទអរគុណច្រើនសង្ឃឹមថាបងប្អូនអរគ្នានឹងគាំទ្រក៏ដូចជាជួយគ្នាដើម្បីទទួលបានជោគជ័យនៅលើប្រព័ន្ធ YouTube ទាំងអស់គ្នាបាទអរគុណច្រើនបាយបាយជួបគ្នាវីដេអូក្រោយកុំភ្លេចคลิก Subscribe